និយាយពីថាឲ្យថ្ងៃអាទិត្យឡើងមើលថាមិនបានផឹកមិនបានស៊ីទេគឺថានៅមិនស្ងៀមម្ដងបងនិយាយពីថានៅមិនស្ងៀមហ្នឹងថ្ងៃហ្នឹងក៏នឹកឃើញថាអូក្លៀនផ្អែមដោយសារយើងកាត់បន្ថយផឹកមួយថ្ងៃណាខ្លាចចេតរយនិយាយពីថាខ្លាចចេតរយមកជុំទេងុំមកពុននៅស្អាតដែរលេងឯងចេតរយទៅមិនបានណាគេចាំបាល់និយាយពីថាបើខ្លាចអញ្ចឹងហើយក៏សម្រេចចិត្តថាមកបេះល្ហុងយកមកធ្វើផ្អែមម្ដងបងនិយាយពីថាឈ្មោះល្ហុងនេះវាតំណងមកគេហៅថាល្ហុងជប៉ុនពុកម៉ែបងប្អូនអរគ្នាញ៉ាំទៅពើនឹង អាហ្នឹងល្ហុងជប៉ុនស្អីពុកម៉ែបងប្អូនអរគ្នាចេះតែនិយាយលេងទៅបើនិយាយពីថាល្ហុងនេះវិញពុកម៉ែបងប្អូនអរគ្នាបើសិនបងពុកម៉ែបងប្អូនអរគ្នាបេះយកមកហើយបន្ទុំវាទុកបានមួយយប់គឺល្អបើនិយាយពីថាជំនាន់ខ្ញុំនៅក្មេងៗវិញពុកម៉ែកាត់មកយកមកគាត់កាត់ដាក់ផេះណាពុកម៉ែបងប្អូនអរគ្នាហើយគាត់ទុកបន្ទុំមួយយប់បានគាត់យកមកហូបមិនគាត់នឹងផ្អែមរបស់គាត់និយាយចំទៅគាត់ថាកាត់បន្ទុំទុកមួយយប់ទៅវាភ្លេចដើមតែខ្ញុំដេកឆ្ងល់ម៉ែឆ្ងល់ឆ្ងល់ល្ហុងនឹងមានខួរក្បាលមែនបានវាចេះភ្លេចដើមថាផ្អែមល្ហុងរបស់យើងនឹងគឺអត់មានអីពិបាកធ្វើទេបងប្អូនល្ហុងពីរបីចំណិតដាក់ស្ករ1គីឡូទៅជាតិទៅឆ្ងាញ់ឆ្ងាញ់បើនិយាយថាបើសិនតែញ៉ាំផ្អែមល្ហុងនឹងហើយកុំភ្លេចទៅពេទ្យផងពិនិត្យទឹកនោមផ្អែមមកបងប្អូនបើមិនឲ្យពិនិត្យទឹកនោមផ្អែមមិនបើល្ហុងពីរបីចំណិតស្ករ1គីឡូឲ្យល្មមទៅកាត់ទឹកនោមផ្អែមនិយាយថាផ្អែមល្ហុងរបស់យើងនឹងក៏អត់ពិបាកធ្វើទេធ្វើតែ3 4នាទីនឹងបានញ៉ាំហើយវាសំខាន់លើការច្នៃប្រឌិតរបស់យើងសួរថាយើងអាសាឬក៏យើងខ្ជិលទេសំខាន់បងប្អូនអរគ្នាបើថាយើងខ្ជិលគឺយើងអត់បានញ៉ាំនឹងហើយអូយរាល់ថ្ងៃហ្នឹងចេះតែឆ្នៃឆ្នៃទៅមុខមហូបគ្រប់ឆ្នៃទាំងអស់ស្អីក៏ឆ្នៃឆ្នៃដែរបងវាអត់សូវចុះលុយបើនិយាយថាអត់លុយមែនវាមិនមែនអត់លុយទេគឺវាគ្មានលុយតែម្ដងបងបងប្អូនបើថាមានលុយក៏មិនធ្វើញ៉ាំខ្លួនឯងទៅទិញគេអាណាឆ្ងាញ់ឆ្ងាញ់ជាងនឹងមិនព្រមញ៉ាំផ្អែមដាក់ស្ករបាទឥឡូវវីដេអូរបស់ខ្ញុំហ្នឹងក៏មកដល់ចុងបញ្ចប់ហើយអរគុណបងប្អូនអរគ្នាដែលបានមើលតាំងពីដើមដល់ចប់ណាអរគុណមែនទែនណាbye bye បងប្អូនអរគ្នា។